នៅតាមបណ្ដោយឆ្នេរសមុទ្រនៃឧបទ្វីបឡេជូដែលស្ថិតនៅជុំខាងត្បូងបំផុតរបស់មហាដីគោកចិនមានដំណាំព្រៃឈើបៃតងនិងដាំជលព្រឹកដែលត្រូវបានគេស្គាល់ថាជាព្រៃកោងកាំងព្រៃកោងកាំងបានដើរតួនាទីសំខាន់សម្រាប់ការគាំពារតុល្យភាពអេកូឡូស៊ីតាមឆ្នេរសមុទ្រនៅលើពិភពលោកទំហំព្រៃកោងកាំងត្រូវបានកាត់បន្ថយយ៉ាងខ្លាំងតែនៅប្រទេសចិនទំហំព្រៃកោងកាំងបែរជាបានកាន់ឡើងជាលំដាប់ថ្ងៃនេះយើងចូលទៅទស្សនាតំបន់អភិរក្សធម្មជាតិព្រៃកោងកាំងធំបំផុតនៅប្រទេសចិនគឺតំបន់អភិរក្សធម្មជាតិថ្នាក់ជាតិព្រៃកោងកាំងចាញ់ជាងដើម្បីអង្កេតមើលថាប្រទេសចិនធ្វើបានយ៉ាងដូចម្តេចWhich can protect coast from erosion and they offer a favorable river habitat for many species. លោកវ៉ាងជៀនចុងអ្នកថោះរូបអេកូឡូស៊ីជាអ្នកស្រុកក្នុងតំបន់នេះ៣ឆ្នាំកន្លងទៅនេះលោកស្ទើរតែធ្វើរឿងតែមួយជារៀងរាល់ថ្ងៃគឺថតព្រៃកោងកាំងដោយប្រើដ្រូនដើម្បីកត់ត្រាពីការផ្លាស់ប្តូរផ្នែកអេកូឡូស៊ីក្នុងតំបន់去观察每一个时间段红树林里的变化，在红树林里听到了万物之声。ព្រៃកោងកាំងនៅទីនេះមានទំហំ 6,400 ហិកតាជាទីជម្រកដ៏សំខាន់មួយសម្រាប់សត្វស្លាបដែលធ្វើបំលាស់ទីនៅលើខ្សែបន្ទាត់បំលាស់ទីបាសេអាស៊ីបូពីអូស្ត្រាលីបច្ចុប្បន្នសត្វស្លាបជាង300ប្រភេទត្រូវបានប្រទះឃើញនៅទីនេះដែលបានកាន់ឡើងជាង 50% បើប្រៀបធៀបនឹងការពី20ឆ្នាំមុន体现了人与自然的和谐共生国家与政府的政策就是种植与修复红树林的一些生态禁止捕猎野生动物与一些珍稀的鸟类还有整理河道与海水这几年红树林在我的镜头中从鸟群几十只开始到现在可能拍到几百只上千只数量越来越庞大鸟的种类也多了海水变得更清澈了的这个合作社工作是我们做科研监测采集一些科学的数据用这些数据来评估红树林生态环境这个是不是能够达到我们预计的目标还有就是我们进行了这个人工水修复还有就是我们做了大量的科普宣教的工作让更多的人能够意识到红树林的重要性老师的张伟把你给他ការគាំទ្រពីរដ្ឋាភិបាលមានសារៈសំខាន់សម្រាប់ការងារអភិរក្សព្រៃកោងកាំងរដ្ឋាភិបាលមានការបង្កើតច្បាប់ដើម្បីបង្ការបទល្មើសព្រៃកោងកាំងដែលមានការផ្តល់ការអនុញ្ញាតយ៉ាងតឹងរ៉ឹងដល់ព្រៃកោងកាំងការស្ដារព្រៃកោងកាំងរដ្ឋាភិបាលនឹងផ្តល់នូវការជំនួយជាច្រើនឆ្នាំកន្លងមកលោកស៊ីជីងភីងប្រធានរដ្ឋចិនបានយកចិត្តទុកដាក់ខ្ពស់ដល់ការងារអភិរក្សព្រៃកោងកាំងនាខែមេសាឆ្នាំ2023លោកស៊ីជីងភីងបានអញ្ជើញទៅកោះជីញូវក្រុងចាន់ជាងដើម្បីត្រួតពិនិត្យនៅនឹងកន្លែងនៅស្ភាពរីលូតលាស់នៃព្រៃកោងកាំងនិងបរិស្ថានអេកូឡូស៊ីជុំវិញលោកបានលើកឡើងថាព្រៃកោងកាំងជាសម្បត្តិជាតិត្រូវតែអភិរក្សឲ្យបានល្អដោយផ្នែករបស់យើងយីចឹង